បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូខ្ញុំបាទថ្ងៃនេះនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនានៅទិដ្ឋភាពផ្សាររាត្រីដែលយើងហៅថាផ្សារទឹកពុះនៅក្នុងទីក្រុងប៉ោយប៉ែតបាទអញ្ចឹងថ្ងៃនេះផងដែរដោយសារតែមានក្រុមការងាររបស់ខ្ញុំគាត់អញ្ជើញមកពីភ្នំពេញបាទគាត់មកពីភ្នំពេញហើយក៏បាននាំពួកគាត់មកទស្សនាកំសាន្តនៅផ្សាររាត្រីដែលគេមានលក់ច្រើនណាស់បងប្អូនណាមានម្ហូបមានទាំងបង្អែមមានត្រីសាច់ផ្លែឈើអីសពគ្រប់បែបយ៉ាងបងប្អូនដែលធ្លាប់មកគឺធ្លាប់ដឹងហើយបាទគឺថាមានច្រើនមែនតើថ្ងៃនេះពួកគាត់មកពីខាងភ្នំពេញបាទអញ្ចឹងគឺថាឲ្យគាត់បានស្គាល់តាមពិតគាត់ធ្លាប់មកហើយណាបាទគាត់ចង់មកក៏នាំគាត់មកឲ្យបានឃើញម្ដងទៀតអញ្ចឹងណាបាទចឹងទស្សនភាពនេះគឺឃើញថាទោះបីជាកម្ពុជាយើងមានបញ្ហាព្រំដែនជាមួយនឹងប្រទេសជិតខាងក៏ពិតមែនប៉ុន្តែនៅព្រំដែនកន្លែងផ្សារទឹកពុះនេះក៏នៅតែមានភ្ញៀវក៏ដូចជាអ្នកលក់អ៊ូអរច្រើនកមែនតើបងប្អូនណានេះជាសញ្ញាណមួយដែលពុកម៉ែបងប្អូនអាចសម្គាល់បានឃើញថាជាប្រដ្ឋខ្មែរយើងក៏ដូចជាជនបរទេសដែលកំពុងតែធ្វើការនៅទីក្រុងប៉ោយប៉ែតពួកគាត់មិនមានភាពចលាចលទេនៅតែបន្តការងារដដែលបាទគ្រាន់តែថាអ្វីដែលយើងកត់សម្គាល់ឃើញគឺរៀងហាក់ថមថយមនុស្សបន្តិចបើធៀបជាមួយនឹងបញ្ហាព្រំដែនមិនទាន់បានមកដល់បាទអញ្ចឹងពុកម៉ែបងប្អូនសូមទស្សនាបន្តទៀតហើយខ្ញុំបាននិយាយច្រើនអត់ដឹងថានិយាយអីខ្លះទេបាទហើយនេះនំហើយនំនេះខ្ញុំធ្លាប់ទិញហើយឆ្ងាញ់របស់គេមែនហើយអ្វីដែលខ្ញុំទៅផ្សារទឹកពុះម្ដងមិនដែលរំលងទេគឺនំពៀរសជាតិត្រាវនិងរសជាតិសណ្ដែកបាទគឺចូលចិត្តមែនតើបាទហើយតបមកក្រោយពីយើងទិញនំរួចហើយយើងធ្វើដំណើរបន្តមកទៀតបងប្អូនណាហើយធ្វើដំណើរអញ្ចឹងវិលត្រឡប់ទៅក៏ឃើញកន្លែងមួយទៀតមិនអស់ចិត្តទេសូមឲ្យគេច្រក5នំថែមទៀតបងប្អូនហើយនេះខ្ញុំបង្ហាញថានំនេះគឺខ្ញុំបានទិញរួចហើយមួយហ្នឹងគឺ1000រៀលទិញ5អស់5000រៀលហើយក្រុមការងាររបស់ខ្ញុំគាត់ឃើញជើងមាន់នេះគឺទំនងឆ្ងាញ់អញ្ចឹងគាត់ថាសូមទិញយកទៅភ្លក់នៅបន្ទប់បាទចាំមើលរសជាតិយ៉ាងម៉េចដែរហើយមើលទៅឆ្ងាញ់ឬមិនឆ្ងាញ់បាទបន្ទាប់មកយើងនៅបន្តដើរមើលនេះបងប្អូនណាមានកន្លែងលក់ទឹកក្លុកឬក៏ផ្លែឈើអីនៅហ្នឹងណាបងប្អូនហ្នឹងហើយឃើញថាលក់ដូរច្រើនបងប្អូនហើយនៅតែសម្បូរគេលក់បាទធ្វើចាស់វិលឡើងមិនតាន់ទិញបានទេម្នាក់អ្នកឲ្យចុងម្នាក់អ្នកចង់ញ៉ាំអ្នកចង់ញ៉ាំផ្សេងអ្នកឲ្យបយងផ្សេងអញ្ចឹងតម្រាំតែសម្រាប់ចិត្តថាទិញមួយណាបងប្អូនគឺថាចំណាយពេលមកស្ទុះឥឡូវនេះទិញបានហើយបងប្អូនណាហើយយើងធ្វើដំណើរត្រឡប់ទៅវិញហើយបងប្អូនពេលដែលយើងដើរមើលចប់ហើយយើងទិញចប់ក៏យើងរៀបចំធ្វើដំណើរទៅវិញហើយនេះក៏ថតមុនពេលដែលយើងត្រឡប់ទៅវិញបាទដោយសារតែខ្ញុំជិះម៉ូតូគាត់ជិះឡានហើយទិសដៅផ្សេងគ្នាខ្ញុំក៏បានលាពួកគាត់ធ្វើប៉ុណ្ណឹងបាទអរគុណច្រើនពុកម៉ែបងប្អូនវីដេអូមានប៉ុណ្ណឹងទេបាទជម្រាបលាបាទ